ានបានប្រគល់ថវិកា 20,000 ដុល្លារដល់បុរសជនជាតិអាមេរិកម្នាក់ដែលត្រូវការថវិកាធ្វើគម្រោងការពារនិងអភិរក្សធនធានធម្មជាតិនៅក្នុងខេត្តព្រះវិហារយោងតាមមន្ត្រីក្រសួងបរិស្ថានថវិកាចំនួន 20,000 ដុល្លារដែលប្រគល់ជូនបុរសជនជាតិអាមេរិកកាំងឈ្មោះ Ben Davis កាលពីថ្ងៃទី6ខែមករាគឺជាថវិកាដែលបានមកពីការប្រគំតន្ត្រីសប្បុរសមួយដែលបានប្រព្រឹត្តទៅនៅក្នុងស្រុកសង្គមថ្មីខេត្តព្រះវិហារក្រសួងបរិស្ថានមានគម្រោងជួយគ្រប់គ្រងសកម្មភាពលោក Ben Davis រយៈពេល5ឆ្នាំដោយគ្រោងចំណាយថវិកា 20,000 ដុល្លារក្នុងមួយឆ្នាំសម្រាប់គម្រោងការពារនិងអភិរក្សធនធានធម្មជាតិព្រៃឈើសត្វព្រៃនៅដែនជម្រកសត្វព្រៃភ្នំថ្នោតនិងភ្នំពកនៃខេត្តព្រះវិហារថវិកាដែលប្រគល់ជូនបុរសជនជាតិអាមេរិកកាំងលោក Ben Davis បានធ្វើឡើងតាមរយៈលោកអគ្គនាយកសហគមន៍មូលដ្ឋាននៃក្រសួងបរិស្ថានលោកឃីវបូរិនតំណាងឲ្យឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានក៏ដូចជាថ្នាក់ដឹកនាំរបស់ក្រសួងបរិស្ថានទាំងមូលថវិកានេះគឺជាថវិកាយើងបានមកពីមូលនិធិបរិស្ថាននិងសង្គមយើងឃើញថានៅប្រទេសកម្ពុជាយើងមានកន្លែងឧទាហរណ៍យើងធ្វើជាវិរិយអកេសនីដូច្នេះការណាសាងសង់វិរិយអកេសនីវាធ្វើឲ្យប៉ះពាល់បរិស្ថានយើងបានធ្វើប៉ះពាល់ដល់ប្រជាជនដែលរស់នៅទីនោះព្រោះគេត្រូវធ្វើទំនប់វិលិចភូមិករដូច្នេះថវិកានឹងក្រុមហ៊ុនដែលគេបានសាងសង់ទាំងអស់នោះគេជូនថវិកាទៅរាជរដ្ឋាភិបាលសម្រាប់យកមកប៉ះពៅបរិស្ថានដែលបានខូចខាតនិងប្រជាជនប្រជាសហគមន៍ដែលរស់នៅទីនោះហើយក្នុងចំណោមថវិកាដែលយើងបានទទួលនេះគឺក្រុមគ្រួសាររបស់ Ben ដែលបានចូលរួមការពារព្រៃភ្នំថ្នោតនិងពពកនិងពកយើងបានពំនាំនៅថវិកាចំនួន 20,000 ដុល្លារនេះមិនមែនសម្រាប់តែឆ្នាំនេះទេបាទគឺក្រសួងបរិស្ថានបានបញ្ញាចិត្តជួយដល់ការអភិរក្សភ្នំថ្នោតនិងភ្នំពកនេះចំនួន5ឆ្នាំដែលមានសរុបចំនួន 100,000 ដុល្លារនេះគឺជាថវិកាសម្រាប់ឆ្នាំទី1ដែលយើងជូនទៅឲ្យលោកបែនចាត់ចែងជាមួយសហគមន៍ដើម្បីអភិរក្សធនធានធម្មជាតិព្រៃឈើហើយនិងសត្វព្រៃបាទលោកតាមរបាយការណ៍របស់ក្រសួងបរិស្ថានបច្ចុប្បន្នប្រព័ន្ធតំបន់ការពារធម្មជាតិមានចំនួន52និងរបៀងអភិរក្សជីវៈចម្រុះមានចំនួន3ដែលស្ថិតនៅភូមិភាគឦសានឧដរនិងតំបន់ជួរភ្នំក្រវាញជាមួយនឹងផ្ទៃដីទំហំប្រមាណ 7.5 ហិកតាដែលជាតំបន់ស្ថិតក្រោមការការពារនិងអភិរក្សរបស់ក្រសួងបរិស្ថាន